Bạnសួស្តីបងប្អូនអរគ្នាបាទឥឡូវខ្ញុំសូមធ្វើការ demo តាក់ទង tool បង្កើត account ណាបាទអញ្ចឹងតាក់ទង Function Tool គឺយើងអាចបង្កើត Facebook បាន full verify ហ្មងបានន័យថាវាបង្កើតតាំងពីដំបូងរហូតទៅដល់verify ហ្មងអញ្ចឹងណារហូតដល់យើងអាចប្រើប្រាស់យកមកលេងបុក tool យកមកដាក់ក្នុង tool box share អីបានណាបាទយកមក log in លេងខ្លួនឯងលេងដៃលេងអីក៏បានដែរបាទអញ្ចឹងនេះមុខងារបាទគឺយើងរើសយក Facebook ហើយfunction verify បាទហើយតាក់ទងទៅនឹងកន្លែងនេះគឺយើងមិនបាច់ចាប់អារម្មណ៍មើលទេបាទហើយកន្លែងនេះគឺwebsite បាទ mail សម្រាប់យើងឲ្យ verify code ពេលដែលយើង register ទៅគឺមាន mail លេខកូដសម្រាប់ verify account ហ្នឹងគឺយើងមានច្រើនណាបាទតែអញ្ចឹងមានទាំង mail ដែលយើងអាចប្រើដោយមិនបាច់ចាំ pay លុយក៏បានបាទមានខាងលើនេះ4លើនេះគឺមិនបាច់ pay លុយទេបាទយើងមានYandexក៏យើងប្រើYandexបានដែរបាទហើយក្រោមនេះគឺយើងpay លុយបាទសម្រាប់ website ខាងក្រោមនេះក៏យើងដាក់លុយអញ្ចឹងទៅអាហ្នឹងករណីយើងចង់ទិញ Hotmail ចេញពី website ហ្នឹងយកមក verify អញ្ចឹងណាបាទនេះគឺយើងមាន 4G បាទ Wi-Fi មានអីចឹងទៅណាបាទហើយអានេះយើង airplane mode បាទបើយើង run ជាមួយ phone យើងរើសយក 4G ហើយកន្លែង airplane mode នេះគឺយើងកំណត់វាចឹងមកបាទពេលដែលយើង rec វាបិទ airplane mode ឲ្យយើងហើយ rec មួយ account វាបិទម្ដងអញ្ចឹង IP របស់យើងគឺឆ្លាស់ដូររហូតអញ្ចឹងណាបាទអូខេហើយកន្លែងគឺសម្រាប់ឈ្មោះហើយឈ្មោះគឺយើងចង់ដាក់ឈ្មោះហើយយើងដាក់ចូលក្នុងទៅហើយសម្រាប់ tool នេះគឺខ្ញុំមានឈ្មោះខ្មែរជាង20000ឈ្មោះជាងហើយនៅក្នុងនឹង save ឲ្យបងប្អូនបាទមានការកំណត់អាយុអីកន្លែងនេះយើងមិនចាប់អារម្មណ៍ទេយើងអ្វីដែលយើងត្រូវលេងយើងកំណត់តែកន្លែងនេះបាទអានេះ default អញ្ចឹងទៅហើយកំណត់តែកន្លែងនេះទៅបានតែពីរហ្នឹងហើយកំណត់តែពីរហ្នឹងទៅយើងអាចចុច save វាមកហើយយើងធ្វើការចុច start បានអញ្ចឹងបាទចុចដំណើរការឲ្យវាបង្កើត account auto ខ្លួនវាបានហើយហើយយើងចុច start ទៅយើងទុកវាចោលទៅគឺវាដើរលេងតែខ្លួនវាទៅណាបាទអញ្ចឹងយើងមួយថ្ងៃពីរថ្ងៃយើងបាន account យកមកប្រើហើយណាអូខេសូមអរគុណ